ប្រើប្រាស់កិន LG ដែលជួយសម្រួលការងារបានច្រើនឲ្យខ្ញុំធ្វើការអ្វីផ្សេងដូចដាំបាយយើងចានបោះផ្ទះជូតផ្ទះនិងការងារផ្សេងផ្សេងទៀតបានច្រើនលោកចិត្តភ្ញៀវពេលកាលណាដែលគាត់មកយកអាវពេលគាត់មកម្ដងទៀតគាត់ថាកៅយើងបោកលឿនហើយស្អាតទាំងការបោកនិងការពូតលើកមកគឺស្អាតហ្មងយើងមិនបាច់អ៊ុតក៏បានដែរគឺលើកមកកៅយើងអត់ទៅតិចណាលើកមកគឺស្អាតហ្មងភ្ញៀវដាក់ព្រឹកយើងអាចឲ្យភ្ញៀវល្ងាចបានអញ្ចឹងណាគ្រប់ប្រភេទមានកបយមានកំរាមពុះមានស្រោមខ្នើយមានអាវយឺតមានប្រមួងមានអីគឺសពគ្រប់ហ្មងយូរទៅយើងមានទំនុកចិត្តនៅលើម៉ាស៊ីនហ្នឹងហ្មងវាសន្សំនឹងចៃភ្លើងបានច្រើនទៀតដូចថាមិនសូវកម្លាំងយើងមិនសូវដូចថាចំណាយកម្លាំងច្រើនបោកទៅវាសម្រះស្អាតដូចដៃដែរមិនថាលោកអ្នកនៅផ្ទះឬក៏លោកអ្នកប្រកបរបរបោកគក់នោះទេបើសិនបោកសម្លៀកបំពាក់ LG គឺជាជំរើសដ៏ល្អរបស់លោកអ្នក LG បានបង្ហាញមកហើយជាមួយនឹងបច្ចេកវិទ្យាចុងក្រោយរបស់ Swiss Motion បោកគក់6ចលនារួមបញ្ចូលគ្នាដោយការបោកគក់របស់លោកអ្នកកាន់តែអស្ចារ្យដោយការបោកគក់នឹងដៃជាពិសេសនោះគឺឲ្យសម្លៀកបំពាក់របស់លោកអ្នកគ្មានស្នាមជ្រួញនិងមិនខូចសាច់ក្រណាត់នោះទេចំណែកឯបច្ចេកវិទ្យា True Steam គឺជាការប៉ះប្រាស់ចំហាយទឹក 100% ដែលល្អប្រសើរជាងការប៉ះប្រាស់សារធាតុគីមីដើម្បីបន្ទន់សាច់ក្រណាត់និងល្អសម្រាប់កុមារនិងមនុស្សដែលមានបញ្ហាស្បែកហើយកាន់តែពិសេសជាងនេះទៅទៀតនោះកម្លាំងចំហាយទឹកពីម៉ាស៊ីនធ្វើការដូចជាឆ្នាំងអ៊ុតខោអាវដើម្បីសម្រួលកុំឲ្យមានបញ្ហាស្នាមជ្រួញនិងក្លិនក្អូម True Steam ក៏បានបន្ថែមមុខងារ Allergy Care ដែលជាបច្ចេកវិទ្យាប្រើប្រាស់ចំហាយទឹកដែលមានកម្ដៅរហូតដល់100អង្សាសេអាចកម្ចាត់នៅសារធាតុរមាស់និងប្រតិកម្មបានរហូតដល់ 99.9% ចំណែកឯ Smart Diagnosis គឺជាបច្ចេកវិទ្យាដែលអាចធ្វើឲ្យអ្នកប្រើប្រាស់ដឹងពីបញ្ហានៃការត្រួតពិនិត្យរបស់ម៉ាស៊ីនបោកគក់លោកអ្នកគ្រាន់តែដំឡើងជាមួយនឹងកម្មវិធី LG Smart Laundry ជាមួយនឹងទូរស័ព្ទ smartphone រួចត្រួតពិនិត្យតាមទូរស័ព្ទដៃរីឯ Hot Water វិញគឺជាបច្ចេកវិទ្យាដែលប្រើប្រាស់ក្នុងការបោកសម្លៀកបំពាក់ដោយទឹកក្តៅភាគច្រើនគេតែងតែប្រើប្រាស់ជាមួយនឹងសម្លៀកបំពាក់ទីរក់និងសម្លៀកបំពាក់ខាងក្នុងអាយធំគឺជាបច្ចេកវិទ្យាដើម្បីសម្រួលទៅដល់អតិថិជនជាពិសេសនៅពេលដែលដំណើរការនៅក្នុងការបោកគក់លោកអ្នកចង់បន្ថែមនៅសម្លៀកបំពាក់លោកអ្នកគ្រាន់តែចុចប៊ូតុង AI ធំពេលនោះទឹកដែលកំពុងតែដំណើរការនឹងធ្លាក់ចុះមកក្រោមហើយបើកទ្វារដាក់សម្លៀកបំពាក់ជាធម្មតានៅពេលដែលរួចរាល់ហើយលោកអ្នកគ្រាន់តែចុចប៊ូតុង Continue ជាការស្រេចសូមបញ្ជាក់ថាម៉ាស៊ីនបោកគក់ LG Six Motion Direct Dry គឺជាម៉ាស៊ីនដែលមានការធានានៅម៉ូទ័ររយៈពេលយូររហូតដល់10ឆ្នាំសូមស្វាគមន៍ការិយាល័យលក់របស់ក្រុមហ៊ុន LG ដែលនៅជិតលោកអ្នកសូមអរគុណសម្រាប់ការតាមដានវីដេអូនេះ